កម្មវិធីនេះនាំមកជូនដោយ Easycom គឺជាក្រុមហ៊ុនអ៊ីនធឺណិតល្អបដាច់គេនិងធំជាងគេបង្អស់នៅកម្ពុជា Infinity Insurance វិញគ្រប់ពេលវេលាគ្រប់ទីកន្លែងបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីយើងខ្ញុំទាំងពីរអ្នកសូមស្វាគមន៍ពេលរមិតមកកាន់កម្មវិធីព័ត៌មានសន្តិនិកសេដ្ឋកិច្ចរបស់ស្ថានីយ៍ទូរទស្សន៍ CNC ហើយសម្រាប់ការផ្សាយនៅពេលនេះគឺមានខ្ញុំបាទគង់វណ្ណៈបាទចារួមជាមួយនឹងខ្ញុំដូចជាអ្នកយើងខ្ញុំទាំងពីរអ្នកនឹងជម្រាបជូនលោកអ្នកជាមួយនឹងព័ត៌មានសេដ្ឋកិច្ចជាតិក៏ដូចជាសេដ្ឋកិច្ចអន្តរជាតិទស្សនិកជននៅលើនេះសូមងាកមកចាប់អារម្មណ៍ព័ត៌មានដែលតាក់ទងទៅនឹងប្រេងម៉ាស៊ីនវិញដែរនៅក្នុងនោះក្រុមហ៊ុន Green Motor បាននាំចូលផលិតផលរបស់ខ្លួនដែលមានម៉ាក A9 ជាផលិតផលដែលល្អមួយមកពីប្រទេសបារាំងសម្រាប់ប្រជាបាទ A9 បាទសម្រាប់ប្រជាជនកម្ពុជានិងសហគមន៍អាស៊ានប្រេងម៉ាស៊ីនម៉ាក A9 ដែលត្រូវបាននាំចូលដោយក្រុមហ៊ុន Green Motor គឺត្រូវបានបង្ហាញវត្តមាននៅទីផ្សារឬទឹកដីអង្គរដ៏អច្ឆរិយៈដោយអតិថិជនទាំងអស់អាចរកបាននៅទីតាំងផ្លូវចុងកស៊ូទួលមុខសន្តិការអង្គរ Era ដែលត្រូវបានសម្ពោធជាផ្លូវការក្រោមអធិបតីលោកសួសយារ៉ាអ្នកតំណាងរាស្ត្រមណ្ឌលខេត្តព្រះវិហារនៅថ្ងៃទី9ខែកញ្ញាឆ្នាំ2016នេះបាទអ្នកតំណាងរាស្ត្រគ្រប់សាខាបានដឹងថាប្រេងម៉ាស៊ីនម៉ាក A9 បាទប្រចាំខេត្តសៀមរាបនេះគឺបានថ្លែងថាសាខានេះគឺមានសេវាកម្មបម្រើជូនអតិថិជនរបស់ខ្លួនគ្រប់ប្រភេទដូចជាការបដូរប្រេងម៉ាស៊ីនសេវាលាងឡាននិងប្រព័ន្ធទឹកផងដែរសូមជម្រាបថា Green Motor គឺជាក្រុមហ៊ុនស្របច្បាប់ដែលមានសិទ្ធិចែកចាយផ្ដាច់មុខនៅអាស៊ានដោយមានផលិតផល6មុខផ្សេងគ្នាដូចជាប្រេងម៉ាស៊ីនរថយន្តម៉ូតូគ្រឿងចក្រនិងម៉ាស៊ីនភ្លើងគ្រប់ប្រភេទរួមទាំងប្រេងប្រអប់លេខប្រេងជំនួយប្រអប់លេខសាប៊ូលាងរថយន្តសាប៊ូប៉ូលៀនិងខ្លាញ់គូផងដែរហើយនៅក្នុងខែវិច្ឆិកាឆ្នាំ2016នេះ Green Motor នឹងសម្ពោធការិយាល័យកណ្ដាលរបស់ខ្លួនរបស់ផលិតផល A9 ប្រចាំកម្ពុជានៅរាជធានីភ្នំពេញហើយវានឹងក្លាយជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រប្រចាំកម្ពុជានិងតំបន់អាស៊ានទាំង10ប្រទេសផងដែរទស្សនិកជនគណៈដែលលោកអ្នកបានទស្សនានៅព័ត៌មានសេដ្ឋកិច្ចអន្តរជាតិដែលយើងខ្ញុំទាំងពីរអ្នកបានជម្រាបជូនគឺបានឈានមកដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកជួបគ្នាថ្ងៃស្អែកតាមពេលវេលានឹងម៉ោងដដែលគណៈពេលនេះនឹងខ្ញុំនឹងក្រុមការងារទាំងមូលសូមអរគុណនិងសូមជម្រាបលា